អរុនសុស្ដីលោកលោកស្រីនិងកញ្ញាសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅវេលានេះម៉ោង 7ព្រឹកកម្មវិធីព័ត៌មានដោយអឹមរចនាគណៈបកសង្គ្រោះជាតិមិនពេញចិត្តការធ្វើវិសាស្ត្រកម្មច្បាប់ស្ដីពីគណៈបកនយោបាយប៉ុន្តែត្រូវតែបង្ខំចិត្តអនុវត្តដើម្បីសម្រេចគោលដៅអ្នកនាំពាក្យក្រសួងកាងារអះអាងថារដ្ឋាភិបាលថៃមានគោលការណ៍ពិសេសសម្រាប់ពលករខ្មែរប្រធានអ្នកប្តីកូរ
RFI គណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភានៅថ្ងៃទី 6 កក្កដាម្សិលមិញនេះបានសម្រេចបញ្ជូនសេចក្តីស្នើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយទៅឲ្យរដ្ឋសភាអនុម័តនៅថ្ងៃច័ន្ទដើមសប្តាហ៍ក្រោយនេះហើយបើទោះបីជាមានការតវ៉ាជំទាស់ពីគណៈបកប្រឆាំងក៏ដោយសម្រាប់សមាជិករដ្ឋសភាគណៈបកកណ្ដាលអំណាចការធ្វើវិសោធនកម្មច្បាប់នេះគឺដើម្បីប្រជាធិបតេយ្យនៅកម្ពុជាប៉ុន្តែតំណាងរាស្ត្រគណៈបកប្រឆាំងវ
ជាលើកទី២ហើយដែលមានសំណើធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយនេះវាសំណាប់លោកអត្តពលមាន សេចក្តីស្នើច្បាប់ស្តីពីវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយដែលស្នើឡើងដោយក្រុមសមាជិករដ្ឋសភាមកពីគណៈបកប្រជាជនកម្ពុជាចំនួន61រូបត្រូវបានគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភាសម្រេចបញ្ជូនទៅពិភាក្សានៅអនុម័តនៅក្នុងកិច្ចប្រជុំសភាពេញអង្គនាថ្ងៃច័ន្ទសប្តាហ៍ក្រោយនេះបើទោះបីជាមានការតវ៉ាជំទាស់ពីក្រុមគណៈបកប្រឆាំងក៏ដោយលោកឈៀងវុនសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្
ក្រុមតំណាងរាជគណៈបកប្រជាជនកម្ពុជានិងមិនរៀបថយចំពោះការអនុម័តលើវិសោធនកម្មច្បាប់ថ្មីនេះទេ ដោយមានតំណាងស្នើសុំធ្វើវិសោធនកម្មច្បាប់ថ្មីនេះទីគណៈបណិយោបាយបន្ទាប់ពីវិសោធនកម្មលើកទី1ទើបតែត្រូវបានប្រកាសដាក់ឲ្យប្រើប្រាស់កាលពីខែមីនាដើមឆ្នាំ2017នៅក្នុងមាត្រា 6 ថ្មី 2ដែលបានចែងថាគ្រប់គណៈបណិយោបាយមិនត្រូវធ្វើសកម្មភាពណាមួយដូចជាប្រើប្រាស់សារជាសម្លេងរូបភាពឯកសារជាលាយលក្ខណ៍អក្សរឬសកម្មភាពរបស់តនដិតជាប់ទោសពីបទឧក្រិដ្ឋឬពីបទមច្ឆំដើម្បីជាផលប្រយោជន៍នយោបាយសម្រាប់គណ
នឹងត្រូវផ្ដាច់រាល់ទំនាក់ទំនងសកម្មភាពជាមួយនឹងលោកសំរងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិដែលកំពុងតែជាប់ទោសសម្បីតែរូបភាពរបស់លោកក៏ដោយ យ៉ាងណាក៏ដោយលោកចាញ់ពញរិទ្ធអ្នកនាំពាក្យគណៈបក្សសង្គ្រោះជាតិប្រចាំនៅរដ្ឋសភាបានចាត់ទុកវិសោធនកម្មច្បាប់នេះថានឹងបង្កឲ្យមានការបែកបាក់ជាតិកាន់តែខ្លាំងឡើងហើយគណៈបក្សសង្គ្រោះជាតិនឹងមិនចូលរួមអនុម័តវិសោធនកម្មច្បាប់ថ្មីនេះទេលោកអេងឆៃអៀងអនុប្រធានគណៈបក្សសង្គ្រោះជាតិបានអះអាងថាគណៈបក្សនឹងដករូបថតលោកសំរងស៊ីចេញពីស្លាកគណៈបក្សរបស់ខ្លួននៅពេលវិសោធនកម្មច្បាប់ស្ដីពីគណៈបក្
ចាក់ចេញពីកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាកាលពីម្សិលមិញបើតាមលោកអេងឆៃអៀងប្រសិនជាគណៈបកបន្តប្រើប្រាស់រូបសំរងស៊ីនោះគណៈបកនឹងបរាជ័យហើយមិនអាចសម្រេចគោលដៅរបស់ខ្លួនបានដោយសារការរំលាយពីសំណាក់តុលាការដូច្នេះគណៈបកសង្គ្រោះជាតិនឹងត្រូវបង្ខំចិត្តដករូបរបស់លោកសំរងស៊ីដែលចូលកាន់ដៃជាមួយលោកកឹមសុខាដែលជាប្រធានគណៈបកប្រឆាំងបច្ចុប្បន្ននេះចេញបើទោះបីជាយ៉ាងណាក៏ដោយគណៈបក
ដាក់នាយករដ្ឋមន្ត្រីចាស់ជានាយករដ្ឋមន្ត្រីកិត្តិយសនិងសរសេរប្រវត្តិសាស្ត្រជាមួយគ្នាប្រសិនបើគណៈបកសង្គ្រោះជាតិឆ្នះឆ្នោតនាពេលខាងមុខការលើកឡើងរបស់លោកគុំគំដូចនេះបានធ្វើឡើងខណៈដែលលោកចូលរួមពិធីសូត្រមន្តបងសកលឧទ្ទិសកុសលជូនដល់វិញ្ញាណក្ខន្ធអ្នកបាត់បង់ជីវិតនៅថ្ងៃទី 5-6 កក្កដានៅទីស្នាក់ការគណៈបកសង្គ្រោះជាតិនាព្រឹកថ្ងៃប្រហោះម្សិលមិញខ្ញុំសុផល់ជូនព័ត៌មាន នៅចំពោះមុខមន្ត្រីគណៈបកសង្គ្រោះជាតិនិងអតីតមន្ត្រីគណៈបកហ្វុនស៊ិនប៉ិចដែលមានការចូលរួមពីព្រឹទ្ធាចារ្យឬលោកស្រីផងនោះលោកគង្គំបានថ្លែងតាមរយៈក្បាលមីក្រូថាប្រសិនបើមានការផ្លាស់ប្តូរនៅឆ្នាំ2018ខាងមុខនេះមែនតាមរយៈការបោះឆ្នោតសកលក្នុងនាមជាទីប្រឹក្សាជាន់ខ្ពស់គណៈបកសង្គ្រោះជាតិលោកនឹងស្នើឲ្យមានការធ្វើច្បាប់ឲ្យនាយករដ្ឋមន្ត្រីចាស់ជានាយករដ្ឋមន្ត្រីកិត្តិយស ដោយជាករណីអតីតនាយករដ្ឋមន្ត្រីលីខ្វាន់យូនៃប្រទេសសិង្ហបុរីដូចនោះដែរការលើកឡើងបែបនេះលោកគង្គំយល់ថាជាមធ្យោបាយបញ្ចប់អំពើហិង្សានិងជៀសវាងបាននៅការសងសឹកគ្នាតាមដកធ្មេញគ្នានិងខ្វេះភ្នែកគ្នារកទីបំផុតគ្មានព្រមទាំងឧទ្ទិសការជួបជុំនេះជាទិវាបញ្ចប់សង្គ្រាមពិតប្រាកដនៅកម្ពុជា ជាមួយគ្នានេះលោកគង្គំក៏បានលើកឡើងដែរថានៅប្រទេសកម្ពុជាកំពុងមានបញ្ហាប្រវត្តិសាស្ត្រដោយអ្នកឈ្នះសរសេរប្រវត្តិសាស្ត្រផ្សេងហើយអ្នកចាញ់សរសេរប្រវត្តិសាស្ត្រផ្សេងបើតាមឧត្តមទីប្រឹក្សាជាន់ខ្ពស់គណៈបកប្រឆាំងរូបនេះការសរសេរប្រវត្តិសាស្ត្រគួរតែអ្នកឈ្នះនិងអ្នកចាញ់អង្គុយសរសេររួមគ្នា ក៏ប៉ុន្តែបញ្ហាប្រវត្តិសាស្ត្រនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែងបានលើកឡើងជាច្រើនដងហើយនៅក្នុងពិធីជាសាធារណៈថាមានតែអ្នកឈ្នះប៉ុណ្ណោះដែលជាអ្នកសរសេរប្រវត្តិសាស្ត្ទោះយ៉ាងណាប្រវត្តិសាស្ត្រប្រទេសកម្ពុជាត្រូវគេសង្កេតឃើញថាបានសរសេរឡើងដោយអ្នកគ្រប់គ្រងអំណាចដូចជាអំឡុងពេលឆ្នាំ1៦៨ដល់ឆ្នាំ1៦៧០អ្នកសរសេរប្រវត្តិសាស្ត្រគឺរបបសង្គមរាស្ត្រនិយមហើយចាប់ពីសម័យកាល
ភិក្ខុថៃបានយល់ព្រមឲ្យពលករខ្មែរស្នាក់នៅនិងធ្វើការងារជាធម្មតាដោយមិនចាំបាច់ត្រឡប់មកកម្ពុជាវិញទេគោលការណ៍ពិសេសសម្រាប់ពលករខ្មែរនេះកើតឡើងក្រោយពីមានជំនួបប្រវេរដ្ឋមន្ត្រីក្រសួងការងារកម្ពុជានិងសមាភិកិថៃនាពេលរសៀលម្សិលមិញនៅប្រទេសថៃនេះបតាមអ្នកនាំពាក្យក្រសួងការងារកម្ពុជាលោកហេងសួរសូមស្ដាប់សេចក្ដីការរបស់សឹងភិរិយ លោកហេងសួរអ្នកនាំពាក្យក្រសួងការងារកម្ពុជាបានបញ្ជាក់ប្រាប់បញ្ជូបារាំងអន្តរជាតិ AFE នៅរសៀលថ្ងៃទី6កក្កដាពីប្រទេសថៃថារដ្ឋាភិបាលថៃមានគោលការណ៍ពិសេសសម្រាប់ពលករខ្មែរដែលគោលការណ៍ទាំងនោះរួមមានការផ្តល់ប័ណ្ណធ្វើដំណើរប័ណ្ណស្នាក់នៅនិងប័ណ្ណអនុញ្ញាតការងារជូនដល់ពលករខ្មែរទាំងមាននិងមិនមានលិខិតប័ណ្ណបាត់ផ្សេងៗ លោកបានបន្ថែមថារដ្ឋាភិបាលខ្មែរបានយុទ្ធនាការមួយរយថ្ងៃបញ្ជូនក្រុមបញ្ជាអត្តសញ្ញាណដើម្បីចេញលិខិតធ្វើដំណើរឲ្យពលករខ្មែរនៅប្រទេសថៃចំនួន16,000នាក់ការចុះបញ្ជីធ្វើបាននេះនឹងចាប់ផ្ដើមនៅថ្ងៃទី20បុណ្យកក្កដាខាងមុខនេះនេះបើតាមលោកហេងសួរសូមជម្រាបថាការជជែកចរចាដើម្បីសម្រួលដល់ពលករខ្មែរនេះធ្វើឡើងក្រោយពីរដ្ឋាភិបាលថៃប្រុងអនុវត្តវិធានថ្មីរឹតបន្តឹងការជឿរឿពលករបរទេសឲ្យធ្វើការក្នុងប្
ដែលឆ្លងកាត់តាំងពីថ្ងៃទី1កក្កដាកន្លងមកដោយឆ្លងកាត់តាមច្រកទ្វារអន្តរជាតិប៉ោយប៉ាតបើកត្រឹមថ្ងៃទី5កក្កដាម្សិលមិញរយៈពេល5ថ្ងៃមានចំនួនសរុប3600ដោយក្នុងនោះមានស្រី1161នាក់និងកុមារ២830នាក់នេះបើតាមមន្ត្រីគណៈកម្មការទទួលពលករខ្មែរមិនស្របច្បាប់ដែលបានបញ្ជាក់ប្រាប់គេហទំព័រប៉ូលីសជាតិជុំវិញបញ្ហាខាងលើនេះដែររដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងក៏បានចេញបញ្ជាឲ្យមានការស្រាវជ្រាវរកម
ដើម្បីចាត់វិធានការឲ្យបានមឹងម៉ាត់ស្របតាមច្បាប់ពីធរមានក្រៅពីនេះក្រសួងក៏បានណែនាំទៅដល់សមាជិកទទួលបន្ទុកច្រកទ្វារព្រំដែននិងច្រកដបៀងរួមទាំងស្ថាប័នពាក់ព័ន្ធឲ្យទៀតអនុវត្តនូវទូនាទីរបស់ខ្លួនក្នុងការគ្រប់គ្រងសម្រួលដល់ពលកររៀបចំចម្រុះបណ្ដោះអាសន្នផ្ដល់សេវាថ្នាំសង្កូវនិងត្រៀមគ្រូពេទ្យសង្គ្រោះបន្ទាន់ជាដើមបន្ថែមពីលើការបញ្ជាក់របស់ក្រសួងកាងារកម្ពុជាក្រសួងការប្រទេសវិញបានជូន
ក្រសួងការបរទេសបានណែនាំដល់ស្ថានអយ្យកៈរាជទូតខ្មែរប្រចាំនៅទីក្រុងបាងកកនិងស្ថានអយ្យកៈកុងស៊ុលខ្មែរនៅស្រះកែវឲ្យសហការជិតស្និទ្ធជាមួយនឹងភាគីថៃដើម្បីសម្រួលដល់ពលករខ្មែរនៅទីនោះដោយឡែកជនជាតិចិនចំនួន70នាក់ត្រូវបានបណ្ដឹងចេញពីប្រទេសកម្ពុជាហើយនៅថ្ងៃទី6កក្កដាម្សិលមិញនេះការបណ្ដឹងជានេះគឺធ្វើឡើងក្រោយពីសមាជិកបានចាប់ខ្លួនពួកគេពីបទជំរិតទារប្រាក់តាមប្រព័ន្ធអ៊ីនធឺណិតនិងទូ
ដែលលើកកម្ពស់សិទ្ធិស្ត្រីនៅថ្ងៃប្រហោះម្សិលមិញបានចេញសេចក្តីថ្លែងការណ៍មួយវិដំណ័យថាចំនួនស្ត្រីជាតំណាងក្រុមប្រឹក្សាឃុំសង្កាត់នៅក្នុងអាណត្តិ៤នេះមានការថយចុះចំនួនមួយភាគរយបើធៀបទៅនឹងលទ្ធផលនៃការបោះឆ្នោតកាលពីអាណត្តិមុនបើតាមសេចក្តីថ្លែងការណ៍ដដែលលទ្ធផលនេះបង្ហាញថារដ្ឋាភិបាលមិនត្រឹមតែមិនបានទទួលជោគជ័យទៅតាមគោលដៅដែលបានដាក់ចេញក្នុងការបង្កើនការចូលរួមរបស់ស្ត្រីក្នុងតួនាទី
សរមន្ទីមានដំបងបង្អស់នៅក្នុងប្រទេសកម្ពុជាត្រូវបានសម្ពោធដាក់ឲ្យសាធារណជនចូលទស្សនាជាផ្លូវការហើយនៅថ្ងៃប្រហែលម្សិលមិញនេះសាងសង់នៅលើផ្ទៃដីជាង12ហិកតាសរមន្ទីមាននេះបានទទួលជំនួយពីរដ្ឋាភិបាលជប៉ុនមន្ត្រីរដ្ឋាភិបាលបានគូបញ្ជាក់ថាការបង្កើតឲ្យមានសរមន្ទីមានគឺដើម្បីដាក់តាំងបង្ហាញនៅប្រវត្តិសាស្ត្រសង្គ្រាមដែលកើតមានឡើងនៅក្នុងប្រទេសកម្ពុជានិងបញ្ជាក់ពីស្នាដៃរបស់រដ្ឋាភិ
ដែលមានការបញ្ជាស៊ីម៉ាក់នៅភូមិភាគទី2ក្នុងឃុំត្រពាំងធំស្រុកប្រាសាទបាគងខេត្តសៀមរាបនៅក្នុងបរិវេណសារមន្ទីរសរុបដល់ 2 ហិកតាភ្នៀវទេសចរជាតិនិងអន្តរជាតិអាចទស្សនាអាវុធជាផ្ទុះពីសម័យដើមមានដូចជាគ្រាប់មីនមិនតាន់ផ្ទុះដែលរកឃើញពីទូទាំងប្រទេសព្រមទាំងរូបភាពរចនាបង្ហាញពីគ្រាប់បែកធ្លាក់ក្នុងអាគារក៏មានផងដែរការតាំងគ្រឿងចក្រកំទេចមីនរថយន្តដោះមីនអាវក្រោះឧបករណ៍រាវមីននិងគ្រឿងបំលាស់
ជាការកសម្គាល់រដ្ឋាភិបាលកម្ពុជាមានកបំណងចង់ឲ្យសារមន្ទីរមាននេះខ្លាយជាកន្លែងសិក្សាប្រវត្តិសាស្ត្រមួយរបស់យុវជនជាក់ស្ដែងកាលពីថ្ងៃទី5កក្កដាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសរសេរលើគេហទំព័រ ជាងសោមងាកមកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងប្រធានអធិបតីកូរ៉េខាងត្បូងលោកមូនជាអ៊ីនបានលើកឡើងនៅថ្ងៃប្រហ័សម្សិលមិញថាលោកត្រៀមជួបមេដឹកនាំកូរ៉េខាងជើងគីមជុងអ៊ុនប៉ុន្តែជំនួបនេះអាចធ្វើទៅបានលុះត្រាណាតែលោកគីមជុងអ៊ុនផ្អាកសាកល្បងនុយក្លេអ៊ែរនិងផ្អាកការបាញ់មីស៊ីលជាមុនសិនក្រោយបាញ់មីស៊ីលអន្តរជាតិធ្វើការពីថ្ងៃអង្គារផ្កើនអាមេរិកកូរ៉េខាងជើងបានចាត់ទុកកូរ៉េខា
ប្រធានាធិបតីកូរ៉េខាងត្បូងមុនចៃអ៊ីនបានដាក់លក្ខខណ្ឌឲ្យកូរ៉េខាងជើងផ្អាកសកម្មភាពយោធាផ្អាកការសាកល្បងនុយក្លេអ៊ែរនិងការបាញ់មីស៊ីលជាថ្នូរនឹងជំនួសរវាងលោកនិងលោកកឹមចុងអ៊ុនបើក្រុមព្យុងយ៉ាងទទួលលក្ខខណ្ឌនេះបានលោកមុនចៃអ៊ីនត្រៀមជួបលោកកឹមចុងអ៊ុនបានគ្រប់ពេលវេលានិងគ្រប់ទីកន្លែងកាលពីថ្ងៃពុធពេលទស្សនកិច្ចនៅអាឡឺម៉ង់ដើម្បីចូលរួមជំនួបកម្ពុជាម្ភៃនៅច
ក្រុមហ៊ុនយ៉ាងថែមទៀតទោះយ៉ាងនេះក្តីលោកមុនចៃអ៊ីនបានតែប្រកាន់ជំហរចរចាជាមួយកូរ៉េខាងជើងក្នុងការដោះស្រាយបញ្ហាឧបទ្វីបកូរ៉េលោកលើកឡើងថាសហគមន៍អន្តរជាតិត្រូវតែមានជំហរតឹងតែងចំពោះកូរ៉េខាងជើងប៉ុន្តែទ្វារនៃការចរចានៅតែបើកជំហរជានិច្ចថ្ងៃព្រហស្បតិ៍នេះក្រុមព្យុងយ៉ាងបានប្រតិកម្មទៅកូរ៉េខាងត្បូងដែលបានធ្វើសម្ពាធយោធាជាមួយអាមេរិកក្រុមព្យុងយ៉ាងបានហៅកូរ៉េខាងត្បូ
អាមេរិកចង់ឲ្យអង្គការសហប្រជាជាតិបន្ថែមទណ្ឌកម្មទៅលើកូរ៉េខាងជើង នៅប្រទេសថៃក៏តាំងប៉ាតែពីថ្ងៃដែលប្រទេសថៃបានរឹតបន្តឹងច្បាប់ទៅលើពលករខុសច្បាប់នៅក្នុងប្រទេសរបស់ខ្លួនមកមានពលករភូមិធ្វើការនៅថៃប្រមាណជាង 34,000 នាក់បានចាក់ចេញពីប្រទេសរបស់ខ្លួនតាមសម្រួលក៏ដោយក៏ក្រមពលករភូមិនៅតែសម្រុកចេញពីប្រទេសថៃបណ្ដាលឲ្យមានការកកស្ទះខ្លាំងត្រង់តំបន់ព្រំដែនគូបញ្ជាក់ ក្រុងតុកនៅខេត្តប្រហមម្សិលមិញនេះជប៉ុននិងអឺរ៉ុបបានព្រមព្រៀងគ្នានិងចុះហត្ថលេខាជាគោលការណ៍លើសន្ធិសញ្ញាផ្ដោះប្ដូរពាណិជ្ជកម្មសេរីអៀងសុកមិញជូនព័ត៌មាន នៅមានចំណុចខ្លះនៃសន្ធិសញ្ញាដែលត្រូវលើកយកទៅចរចាគ្នាជាបន្តទៀតមានជាអាកាសបង្កើតស្ថាប័នដោះស្រាយជម្លោះពាណិជ្ជកម្មក៏ប៉ុន្តែប្រធានបទសំខាន់ដែលជាឧបសគ្គខ្ពស់ពីមុនមកត្រូវបានលុបបំបាត់អស់ហើយនៅក្នុងពេលចរចានេះសប្តាហ៍នេះច្បាប់ពន្ធគយក្នុងការផ្ដោះប្ដូរពាណិជ្ជកម្មទ្វេភាគីនិងត្រូវលុបបំបាត់បន្តិចម្ដងៗដោយប្រើរយៈពេលជាច្រើនឆ្នាំនៅពេលណាដែលសន្ធិសញ្ញានោះបានទទួលការព្រមព្រៀងបង្ហ
ជាមួយនឹងសហរដ្ឋអាមេរិកនិងអឺរ៉ុបបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងជាគោលការណ៍រួចហើយជប៉ុននិងអឺរ៉ុបបានពុះពៀតធ្វើយ៉ាងណាឲ្យខានតែចុះហត្ថលេខានៅថ្ងៃនេះមួយថ្ងៃមុនបើកជំនួបកម្ពុជាមកភ័យក៏ព្រោះតែចង់ផ្ដោតសារដល់ពិភពលោកទាំងមូលថាគំនិតការពារតែប្រយោជន៍ជាតិឯងមិនមែនជាការការពារទេអឺរ៉ុបដើរតួកាន់តែខ្លាំងនៅក្នុងពិភពលោកនិងសម្រេចបាននៅអ្វីដែលអ្នកចង់ចាក់ចេញពីអឺរ៉ុប ធ្លាប់បង្អាក់ថាស្ថាប័នមួយនេះអសមត្ថភាពនិងស្ថាបនាកិច្ចព្រមព្រៀងពាណិជ្ជកម្មចំណែកឯលោកស៊ីនីសូអាបេវិញលោកយល់ថាកិច្ចព្រមព្រៀងនេះគឺជាការតស៊ូប្រឆាំងនឹងនយោបាយការពារជាតិឯងនិយមផងតែក៏ជានយោបាយឈ្នះឈ្នះដ៏ធំអាចប្រៀបផ្ទឹមបានទៅនឹងសន្ធិសញ្ញាអន្តរប៉ាស៊ីហ្វិកដែលលោកដូណាល់ត្រាំប្រធានាធិបតីអាមេរិកទើបសម្រេចដកខ្លួនអាមេរិកចេញពីសន្ធិសញ្ញានេះអ្នកទទួលខុសត្រូវអឺរ៉ុបនិង
ពាណិជ្ជកម្មផងនិងផ្ដល់ផលចំណេញដល់ទីផ្សារការងារផង កិច្ចប្រជុំជេមផៃត្រូវបានធ្វើនៅថ្ងៃសុក្រនេះហើយក្នុងប្រទេសអាល្លឺម៉ង់មួយថ្ងៃមុនពេលបើកកិច្ចប្រជុំនេះគឺនៅថ្ងៃព្រហស្បតិ៍មិញការប៉ះទង្គិចមួយបានកើតមានឡើងនៅទីក្រុងហែមប៊ើកជាទីដែលកិច្ចប្រជុំជេមផៃត្រូវបានធ្វើមន្ត្រីប៉ូលីសយ៉ាងហោចណាស់ 76 នាក់បានរងរបួសនៅក្នុងការប៉ះទង្គិចជាមួយនឹងក្រុមបាតកោឆ្វេងនិយមជ្រុលប្រឆាំងនឹងជំនួបកម្ពុជាជេមផៃក្រុមឆ្វេងនិយមចាត់ទុកជំនួបជេម
ដែលបានដាក់ពង្រាយប៉ូលីស 20,000 នាក់ដើម្បីពង្រឹងសន្តិសុខខណៈដែលកិច្ចប្រជុំនេះនឹងត្រូវបើកធ្វើនៅថ្ងៃសុក្រនេះតែម្ដង។
វិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបង ក្រុងព្រះសីហនុ និងកំពង់ចាម 94.5 MHz លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរបស់វ៉ាន់សុគន្ធាដែលគុន្ធានឹងជួលមកឆ្លើយនឹងសំណួរថាតើអ្វីទៅជាបញ្ហាប្រឈមសម្រាប់បកប្រឆាំងប្រសិនបើសហភាពកែច្បាប់បកនយោបាយជាលើកទី2បន្ទាប់មកគឺជានាទីទស្សនៈព្រឹត្តិការណ៍កម្ពុជាដែលជាការរៀបចំជូនដោយញឹមសុផលស្ដីពីច្បាប់ចរាចរណ៍គួរត្រូវបានអនុវត្តម៉ឺងម៉ាត់និងដោយភ្លៀងរលឹមដើម្បីកាត់បន្ថយគ
ហើយសម្រាប់ឈប់បង់ពីកទានរបស់ខ្លួនទៅក្នុងថាវិការក្រុមប្រឹក្សាអឺរ៉ុបនៅទីទេសនាសាព័ត៌មានរៀបចំជូនដោយវ៉ាន់សុគន្ធានិងនៅចំចាប់កម្មវិធីរបស់យើងលោកអ្នកអ្នកបានស្ដាប់នាទីបទចុកការៀបចំជូនដោយសពិសេសព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ សេចក្តីស្នើវិសាស្ត្រនកម្មថ្មីនៃច្បាប់ស្តីពីគណៈបកនយោបាយបានធ្លាក់ដល់ដៃគណៈកម្មការនីតិកម្មនៃរដ្ឋសភាហើយបន្ទាប់ពីគណៈកម្មាធិការចិនត្រៃរដ្ឋសភាមកពីគណៈបកកណ្ដាលអំណាចបានសម្រេចទទួលយកសេចក្តីស្នើវិសាស្ត្រនកម្មដ៏ជំរងចម្រាស់ថ្មីនេះត្រូវបានដំណាងសមាជិកសភាខាងគណៈបកកណ្ដាលអំណាចលើកឡើងថាធ្វើឡើងដើម្បីការពារប្រទេសជាតិរីឯសមាជិកសភាពីខាងគណៈបកប្រឆាំងវិញថាវាគឺជាការរឹតបន្តឹងសិទ្ធិសេ
លោកយ៉ាងពុញរិទ្ធអ្នកនាំពាក្យរដ្ឋសភាខាងគណៈបកសង្គ្រោះជាតិយើងយល់ឃើញថាមានការរឹតបន្តឹងសិទ្ធិសេរីភាពជ្រើមួយដែលចំណុចមួយដែលសំខាន់ដែលយើងតែងតែនិយាយថាអំណាចបីដែលជាសសរស្តម្ភរបស់ប្រទេសជាធិបតេយ្យគឺអំណាចនីតិបញ្ញត្តិអំណាចនីតិប្រតិបត្តិនិងអំណាចតុលាការប្រសិនបើ ตลาดการลงสมรัยคานอนามวยเชียร์สุนเด็ดกับโตคาเชียร์สุนเด็ดให้คณะปฏิโยบายนามวยโยกสุนเด็ดนุ่มหมอบสอบซ้ายบ่มีนการควบคุมเป็นการไอ้เทียบที่เชียร์ปรอดเพียชร้างบ้านในจากคณะปฏิโยบายนุ่มหนึ่งปราจีมีพรุ่งโยกสุนเด็ดได้ตลาดการโยกับโตหายโยมาปราบพระโยมาดับใบเขาไปยาวคณะปฏิโยบายระบอบล้วนตัวอย่างโดยศาสนาโยชมุนสุนเด็ดนุ่มหมอบปราบพระดับใบเขาไปยาวคณะปฏิโยบายระบอบล้วนเชียร์ปรอดกองโตรบ้านในคาเทเวอร์เยอะ ประกาศศึกษาตัวเลือกกว้างตลาดการในการสมัครจะบัตรตลาดการตามเปลี่ยนเพียบจะถอดเตะตาสมามุกเล็กตัวมุกบัตรเตะให้ทุกที่ยังมีในรัฐเป็นหลักฐานในไม่ใช่จมูกระบาดสุขุมเชียร์ในยังโยนเพื่อนท้ามันกู้โยชบัตรสไลติกาพิศาสนักกรรมบัตรสไลติกาปัญญาใบนั้นโยมาพิเศษสารเป็นหลักฐาน จำได้ลูกเชียงวันแนวน้องพี่รอสเพียข้างคณะปะโปรยจิจุนกัมพูชีวิ่งเรื่องไอ้มันจะยืมมันเหม็นยิ่งแต่จะพูดลูกซ้อมแบบซีมุ้ยเต้ยึดตักตุ่มเนียบมันเอาไอ้ตอนเนี้ยเมียนเปียกควันแล้วกระดักตักอยู่ไปคือมีสระสำคัญนะเลยเลือกสกอลูกยิ่งนี่ปฏิมหาหลานใจใจจำบ้านปฏิโตโตคุยกิรนอบกวนอันนั้นผมนะเด็กน้องตุ้งชนะกว่ายืมหายเนี่ยในทางใครเนี่ยกดกับขาใครนามุ้ย ก่อนอาจเบิ่งตลอดมองไปเราปฏิหารหลังช่วยก่อนมาบอกคณะมหาอำนาจช่วยก่อนมาหรืออาจช่วยเอาปากกอลมาสังคมเชียดบอกกันไปเตี้ยคือเอาเมียกาไม่บักสังคมเชียดบอกยืมแม้แต่ปนังเต้คณะบางชนกาพิชมาอันหลวงนี่ตีรอดยืมไม่ปนเอาเอาจนเดินมวยมาบางกันและจะให้เมียกาประชงคืนนี้ป่าเส้นที่เมียกาประชงคืนนี้เวียนเตลเชียกาไม่บักเชียกาปุ๊บเชียดจีปีจีใบจีด้วนแต่คือยืมอาจเมียกรุณาในกราว ตรองจำนวนนี้ลูกชิงวันบานบังเจาะบนแทนทางยืนเฟื่องนี่คือดำไปตุ่เชียบรัดกาเปียประเทศเอาเอาไอ้มาหลายดูไต่โตของประเทศต่างๆโดยปลายุทธศาสตร์โยกตอนนึงโอ้ตรองเมียนรู้หายฟิลิปปินเมียนหายและดำไปรวมรวมมาก็คือยองอาตินโนมาที่ป่าหอมมาก็จะบังสลับไปตัวกาใบปักเจียบปนาปนัยมองจะเท่าเรื่องรุนแรงเลยเนี่ยครูอบตุ่นอยากทำครับเปกาปีฉบับเปกาปีรถถมนุ่งจังให้บังคณา เมียนไปหาอ๋องนั้นเจ็ดบาทใบเจ็ดตลุดเดือดเลยจังนำไปกับเอาเจ็ดบาทใบนู้นเดือดเลยแต่นักปักเจียจนเมียนเนี่ยใกล้กาเปียฉันนั่งอยู่รอนไรลูกเมียนเนี่ยใกล้น้องเมียนเจียบเทียนปักเทียนปักเจียจนนะลูกเมียนเนี่ยใกล้กาเปียใส่ได้ที่เชี่ยสมบัติพอลบอลลูกนั่งกระดาปักได้บางต่อสางมาตั้งบิชับกระดุมบุญเลยตรองนั่งนี่ได้เชี่ยจังยัยทางคณะปักจนกาเปียฉบับนี้เราสารินนั่ง สำหรับคณะปะสังกูเจ็ดโลกยายปัญญรัตบาลบัญเจ้าตอบิงทางโกจิมโฮมาสังกูเจ็ดเปเชียยังโจรุ่มไทยรัศดาสเทระเพียบโยบายโจรุ่มไทยรัศดาสันเดเพียบดังใบตกเป็นมีอภิวัตจูนนับจีบรัตติจีเดียดังฉะนั้นจึงมีความสำคัญในยังโยนเคยท่าประวัติศาสตร์
ដែលបានបញ្ជាក់ថាលោកហ៊ុនសែនគឺជាប្រជាជាតិយើងជាប្រជាប្រជាជាតិយើងចំពោះលោកយ៉ែងប៉ុញរិទ្ធនៅពេលនេះវាមិនទាន់ដល់ពេលដែលសភាមកពិភាក្សាឬវាសនកម្មច្បាប់ស្ដីពីគណៈបកនយោបាយថ្មីនេះទេព្រោះមានរឿងជាច្រើនទៀតដែលត្រូវគិតគូរហើយបញ្ហាកែច្បាប់នេះបើតាមលោកយ៉ែងប៉ុញរិទ្ធគឺនៅមានបញ្ហាច្រើនដូច្នេះហើយទៅគណៈបកសង្គ្រោះជាតិមិនទាន់ចង់ឲ្យសភាលើកមកពិភាក្សាមាត្រា ដំណឹងរាជគណៈបកប្រជាជនកម្ពុជាតាមរយៈការស្នើដោយផ្ទាល់ពីលោកនាយកដ្ឋានហ៊ុនសែនដែលជាប្រធានគណៈបកបានធ្វើសេចក្តីស្នើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយជាលើកទី2នៅក្នុងឆ្នាំនេះលើកទី2នេះគឺបន្ថែមចំណុចសំខាន់ចំនួន3ទៀតរួមមានក្របគណៈបកនយោបាយមិនត្រូវធ្វើសកម្មភាពណាមួយដោយជាប្រើប្រាស់សារជាសម្លេងរូបភាពឯកសារជាលាយលក្ខណ៍អក្សរឬក៏សកម្មភាពរបស់តនដិតជាប់ទោសពីបទឧក្រិដ្ឋឬក៏ពីបទមិន
ខ្ញុំគិតថាច្បាប់ណបានយោបាយនេះគឺវាតម្រូវតាមការនយោបាយហើយឆានការនយោបាយដែលតម្រូវនេះគឺនៅក្នុងខាងណបានដែលសំមានអំណាចពីច្រើននៅក្នុងរដ្ឋាភិបាលស្បយល់ឃើញថាមានភាពសំខាន់នៅពេលដែលមានភាពពាក់ព័ន្ធផងដែរនៅក្នុងណបានយោបាយដែលថាអីដែលថាលោកចំនឹងទីគាត់ជាប់ពីរដ្ឋគាត់ត្រូវតាមជាតិទៅដាក់ពន្ធនាគារប៉ុន្តែគាត់នៅតែធ្វើនយោបាយទីខាងក្រៅប្រទេសមកដែលថាតែគាត់អត់មកទទួលទោសនៅក្នុងប្រទេសដូច្នេះគេត្រូវ
mình chọn việc tầm đầu tham can của tay cao nặng tạm thị trường nông lập của phía để nhận lấy thị trường nông lập phía tập trong bàn chia chiên là ca chỉ luôn lấy công chức ngồi vào chấm nay lục số chân thá đại chia sát ra cháp nay bị chia sát nơi cho bài bình sáp tham ấy mới chân nhưng mà tham ấy mới không sáp lấy đã bạn cho bài mới chân thì thôi miễn cứ cả tăng lên cơ thể ở những ho này phải lấy kiếp để bỏ cái nạn bạn bị chăng cần phải chia cần để luôn tàu chừng muốn hơi
ក៏ໄວ້ໄດ້ຄະນະປະການຈຸນນັ້ນຄືຕົກຕະນາຍລູກສໍາຊີສະຫຼອດມາຫຼືກະປຽກປອນຈຸນນັ້ນຄະນະປະຊັງຍະກຳປູເຈຍຜູ້ປະລອງມາຢູ່ຄືຫາຍມີການໄປທີ່ຫຼືກາສົມເສດທີ່ປະເຈຍໄປທີ່ປະລອງສໍາຊີຫຼືບໍ່ຢູ່ລອງໄຊໃຫ້ຫນຶ່ງລູກຄໍາສຄາຂອງຍິນຄິດຖ້າສະບັດນີ້ເຊື່ອຈຸນນັ້ນກະດອກປະການນາຄືກາຕົກຕະນາຍລູກສໍາຊີສະຫຼອດມາຫຼືກະປຽກປອນຈຸນນັ້ນຄະນະປະ
ខ្លះនោះគឺសម្រាប់ការពជាបន្តឯកម្ពុជាហើយមែនតើនឹងមានតែពជាបរដ្ឋខ្មែរនឹងកម្ពុជាទេដែលជាអ្នកខាតបងអភិវឌ្ឍន៍ឬមានច្បាប់នេះចេញជាងកថាគ្មានទេនៅអ្វីដែលហៅថាជាការផ្សះផ្សាជាឬក៏ការគ្រប់គ្រងជាក្នុងវិស័យខ្មែរនេះបាទយ៉ាងណាក៏ដោយទាំងលោកសាស្ត្រាចារ្យសុចន្ទៈនិងលោកបណ្ឌិតកិនភាអ្នកជំនាញខាងនយោបាយទាំងពីររូបនេះសតែគិតដូចគ្នាថាគណៈបកសង្គ្រោះជាតិអាចនឹងត្រូវរំលាយចោលតែម្ដងប្រ
ហើយបើសិនជាប៉ះពាល់ធ្ងន់រហូតដល់ស្អាតគណៈបកស្អាតសកម្មជាតិបាក់ឬក៏អាចជួងគណៈបកសភាបានទេព្រោះអីពីព្រោះបើយើងស្រាវជ្រាវទៅតាមនេះបើតាមតែកំណត់ជាទៅវត្តបានអញ្ចឹងច្បាប់នឹងចង់ចង់ទៅតែមានសក្តិមួយដែលថាបើគណៈបកសភាមានការពាក់ព័ន្ធជាមួយចំណុចអាចនឹងទៅបានជួងអាចនឹងទៅបានជំនាញចូលខ្ញុំគិតថា ក៏ប៉ុន្តែលោកឈឿនវណ្ណអ្នកនាំពាក្យរដ្ឋសភាខាងគណៈបកប្រជាជនកម្ពុជាបានអះអាងថាគណៈបកកណ្ដាលនេះមិនឈានទៅដល់ការរំលាយគណៈបកប្រឆាំងនោះឡើយចំពោះខ្លួនខ្ញុំទេនៅក្នុងច្បាប់នោះចៃច្បាស់ហើយសេចក្តីស្មោះច្បាស់ណាបានចៃច្បាស់ហើយហើយ បើសិនជាទៅដល់ការរំលាយគណៈបកហ្នឹងដូចជានៅប្រទេសថៃឬប្រទេសផ្សេងទៀតហ្នឹងយើងមានការសោកស្ដាយព្រោះយើងត្រូវការដៃគូមួយដើម្បីកែឬក៏ដើម្បីជាសឡមជួយជែងឲ្យដាក់ក្នុងសឡហ្នឹងឲ្យប្រជាធិបតេយ្យយើងមានភាពរស់រវើកគណៈបកមួយកំណត់នៅក្នុងរបបប្រជាធិបតេយ្យគ្មានដៃគូសម្រាប់ធ្វើការយ៉ាងណាទីទៀនឲ្យប្រជាបរតហ្នឹងមានការជ្រើសរើសទេមិនមែនជាតបតៃល្អទេអញ្ចឹងហើយនៅក្នុងទស្សនៈរបស់គណៈបកប្រជាជនមិនដែលទ
ធ្វើតាមច្បាប់ច្បាប់របស់កម្ពុជាកម្មវិធីនេះសហការឧបត្ថម្ភដោយកេមប្រូបីយោទិកជាផលិតផលធម្មជាតិ100%មានគុណភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបត្តិស្ត្រេសធ្វើឲ្យពិសារបែកបានសម្រាប់លក់ស្រួលនិងបំបត្តិការឈឺសន្លាក់កេមប្រូបីយោទិកជាផលិតផលPPM និង Confirel ហើយចែកចាយដល់ក្រុមហ៊ុនDKSH សកលវិទ្យាល័យឯកទេសនៅកម្ពុជាCUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅCUS ស៊ីនវិនជូជាក្រុមហ៊ុនលក់កាហ្វេធម្មជាតិឈិនមូគេនិងមានតែមួយគត់នៅកម្ពុជាសាណូហ្វីជាក្រុមហ៊ុនឱសថឈិនមូគេនៅប្រទេសបារាំងផ្ដល់ជូនដំណោះស្រាយសុខភាពនិងផ្ដោតការយកចិត្តទុកដាក់ទៅលើតម្រូវការប្រជាជននៅជុំវិញពិភពលោកសាណូហ្វីមានវត្តមាននៅកម្ពុជាជាង20ឆ្នាំមកហើយ គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ LOLC ដើម្បីកំណត់រីចម្រើនសាលាអន្តរជាតិអាមេរិកកាំង AIS ជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតទៅលើគុណភាពវិន័យនិងសេវាកម្ម AIS សាខាម៉ាល់សេតុងសាខាទូលកោកនិងសាខាចាក់អង្រែនិងម៉ាស៊ីនទឹកក្តៅម៉ារីណៃជាផលិតផលលំដាប់លេខ1របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នកទេសនាព្រឹត្តិការណ៍កម្ពុជា
ការរឹតបន្តឹងច្បាប់ចរាចរណ៍នៅកម្ពុជាត្រូវគេសម្គាល់ថាបានធ្វើឡើងតាមរដូវកាលនៅពេលដែលមានភាពតានតឹងខាងនយោបាយជាពិសេសអំឡុងពេលមានការបោះឆ្នោតច្បាប់ចរាចរណ៍មិនត្រូវបានអនុវត្តម៉ឺងម៉ាត់ ទៅលើអ្នកប្រើប្រាស់យានយន្តទេការរឹតបន្តឹងការអនុវត្តច្បាប់នេះត្រូវបានគេមើលឃើញថាមិនបានធ្វើឡើងដោយភ្លៀងរលឹមនោះទេជាហេតុធ្វើឲ្យគ្រោះថ្នាក់ចរាចរណ៍នៅមិនទាន់មានការថមថយសូមស្ដាប់បទរិះគន់របស់ញឹមសុផលផ្ដាល់បទសម្ភាសឲ្យទូរទស្សន៍ក្នុងស្រុកកាលពីពេលថ្មីៗនេះលោកឧត្តមសេនីយ៍រុនរតវាសនាប្រធាននាយកដ្ឋាននគរបាលចរាចរណ៍និងសណ្ដាប់ធ្នាប់សាធារណៈក្រសួងមហាផ្ទៃ បញ្ជាក់ថាប៉ូលីសនឹងចាប់ផ្ដើមផាកពិន័យដល់ម្ចាស់យានយន្តណាដែលបានចតបញ្ច្រាស់ទិសចរាចរណ៍និងចតគ្មានរបៀបរៀបរយជាហេតុធ្វើឲ្យមានការកកស្ទះតាមពិតចំណុចទាំងអស់នេះច្បាប់ចរាចរណ៍ផ្លូវគោកកាលពីឆ្នាំ2015សុទ្ធតែបានចែងអស់ហើយហើយក៏មិនទាន់ឃើញមានការផាកពិន័យអ្វីជាដុំកំភួនដែរចំពោះអ្នកបំពានច្បាប់ ការផាកពិន័យក៏មិនបានធ្វើផងដែរចំពោះអរិយាប័ត្រផ្សេងផ្សេងទៀតរបស់អ្នកបើកបរមិនចំពោះតែការចតយានយន្តបញ្ច្រាស់ទិសឬចតគ្មានរបៀបរៀបរយនោះទេជាការកត់សម្គាល់ជារៀងរាល់ថ្ងៃអ្នកបញ្ជាយានយន្តមួយចំនួនបានបំពានដោយគ្មានរអែងទៅលើច្បាប់ចរាចរណ៍និងបំពានទៅលើភាពស្លូតត្រង់របស់អ្នកដំណើរឯទៀតដូចជាការបើកបរក្នុងល្បឿនលឿន ក្នុងទីប្រជុំជនដែលធ្វើឲ្យអ្នកដំណើររួមគ្នាតាមដងផ្លូវមានការភ័យខ្លាចនិងចាត់ទុកថាគ្មានសន្តិភាពតរតែសោះនៅតាមដងផ្លូវការឈប់យានយន្តទំនើបៗនៅលើដងវិថីការចុចស៊ីផ្លេរន្ថើនពេលយប់ប្រើភ្លើងហ្វារថយន្តជាប្រចាំពេលបើកបរពេលយប់ការបត់ដោយមិនប្រើសញ្ញាការឈប់នៅកន្លែងភ្លើងស្តុបពាសពេញគំនុះថ្មើរជើងការបំពានទៅមុខ ទាំងភ្លើងក្រហមជាដើមសត់សឹងជាសកម្មភាពល្មើសច្បាប់ចរាចរណ៍ដែលកើតមានជារៀងរាល់ថ្ងៃនិងមានចំណុចបំពានចរាចរណ៍ជាច្រើនទៀតដែលបានកើតឡើងខណៈដែលច្បាប់ចរាចរណ៍ផ្លូវគោកថ្មីបានចេញជាផ្លូវការអស់រយៈពេលពីឆ្នាំទៅហើយតើហេតុអ្វីបានជាមានច្បាប់ហើយមានអ្នកខ្លះគោរពនិងអ្នកខ្លះទៀតមិនគោរពដូច្នេះមានចម្លើយច្រើនណាស់ដែលប្រទាក់ក្រឡាគ្នា នោះគឺច្បាប់ស្តីពីចរាចរណ៍ជើងគោកថ្មីត្រូវបានដាក់ឲ្យអនុវត្តមែនពិតក៏ប៉ុន្តែភាពមើងម៉ាត់នៃមន្ត្រីអនុវត្តច្បាប់ហាក់ដូចជាមិនមានជាហេតុធ្វើឲ្យពលរដ្ឋដែលមានទួនាទីគោរពច្បាប់បណ្ដែតបណ្ដោយទៅតាមគ្នាដែរជាការកត់សម្គាល់ចាប់តាំងពីមានព្រឹត្តិការណ៍នយោបាយក្តៅតាមរយៈការបោះឆ្នោតច្បាប់ចរាចរណ៍ហាក់ដូចគេប្រឡែងចោលប៉ូលីសចរាចរណ៍បានត្រឹមបង្ហាញវត្តមាននៅតាមចិញ្ចើមថ្នល់ប៉ុណ
ជិះម៉ូតូមិនមានមួកសុវត្ថិភាពគ្មានកញ្ចក់ជិះបញ្ច្រាស់ទិសលក្ខណៈយូយូទៅសកម្មភាពទាំងអស់នេះបានក្លាយជាទម្លាប់ទៅហើយការបណ្តែតបណ្តោយឬអនុគ្រោះក៏ព្រោះតែហេតុផលផ្សេងៗហេតុផលនយោបាយជាចំណុចមួយដែលមានការកត់សម្គាល់បានជះឥទ្ធិពលយ៉ាងខ្លាំងទៅលើការអនុវត្តច្បាប់ចរាចរណ៍ ហើយជាលទ្ធផលគេពិបាកនឹងរកដំណោះស្រាយក្នុងការកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ឲ្យមកនៅទាបណាស់ខណៈដែលការស្លាប់នឹងរបួសដោយសារគ្រោះថ្នាក់ចរាចរណ៍ក្នុងប្រទេសកម្ពុជាកំពុងស្ថិតនៅជាការបារម្ភនៅឡើយពលគឺជាមធ្យមមានមនុស្សពី5ទៅ6នាក់បានស្លាប់ដោយគ្រោះថ្នាក់ចរាចរណ៍ក្នុងមួយថ្ងៃ ការអនុវត្តច្បាប់ចរាចរណ៍គេពុំគួរធ្វើតែតាមរដូវកាលម្ដងតឹងតែងម្ដងធូររលុងជាហេតុធ្វើឲ្យមុខមាត់ប្រទេសរងនឹងការខាតបង់នៅចំណុចមួយចំនួនដូចជាការកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍មិនអាចដោះស្រាយបានការខាតបង់សេដ្ឋកិច្ចនិងរងនៅការរិះគន់ពីភ្ញៀវទេសចរបរទេសខណៈដែលចរាចរណ៍ក្នុងប្រទេសកម្ពុជាស្ថិតនៅក្នុងស្ថានភាពរញ៉េរញ៉ៃមិនច្បាស់លាស់ ទន្ទឹមគ្នានេះដែរអាញាធរបានបង្កើនការបំពាក់ភ្លើងសញ្ញាចរាចរណ៍ជាច្រើនកន្លែងចាក់ក្រាលភ្លឺរលោងស្រិលជាពិសេសនៅរាជធានីភ្នំពេញនិងមានរៀបចំគំនូសចរាចរណ៍ផងដែរទាំងនេះប្រកាសណាស់ជាសមិទ្ធផលគួរឲ្យអបអរក៏ប៉ុន្តែបើពង្រឹងការអនុវត្តច្បាប់ចរាចរណ៍ព្រមគ្នាបន្ថែមទៀតនោះការតាំងចិត្តរបស់ប្រទេសកម្ពុជាក្នុងការកាត់បន្ថយឲ្យនៅកម្រិតទាបបំផុតនៃការស្លាប់និងរបួសដោយគ្រោះថ្នាក់ចរាចរណ៍នឹងទទ
ក្រុមមន្ត្រីការបរទេសរុស្ស៊ីសាគីឡាវរ៉ូវបានផ្ញើលិខិតផ្លូវការជូនអគ្គលេខាធិការក្រមប្រឹក្សាអឺរ៉ុបប្រកាសពីការសម្រេចចិត្តរបស់រុស្ស៊ីឈប់បង់វិភាគទានខ្លួនទៅក្នុងថាវិការក្រមប្រឹក្សានេះដរាបណាដែលអនុញ្ញាតគណៈប្រតិភូដំណាងរុស្ស៊ីនៅក្នុងសន្និបាតសភាក្រមប្រឹក្សាអឺរ៉ុបដែលបន្តរងការរើសអើងហើយរដ្ឋបតតាំងពីឆ្នាំ2019នោះ យើងស្ដាប់កៅឆាយាសាច់រឿងគឺថារុស្ស៊ីក្នុងឋានៈជាសមាជិកក្រុមប្រឹក្សាអឺរ៉ុបដែរត្រូវបង់វិភាគទានខ្លួនទៅក្នុងថាវិការក្រុមប្រឹក្សានេះឲ្យបានរួចរាល់គឺមុនដំណាច់ខែមិថុនាសម្រាប់ឆ្នាំ2017នេះទឹកប្រាក់ដែលត្រូវបង់គឺ16លានអឺរ៉ូឬប្រមាណ1/8នៃវិភាគទានប្រចាំឆ្នាំ2017ពីខាងរុស្ស៊ីប៉ុន្តែតាំងពីដើមខែមិថុនាម្លេះលោកប្រធានសភាដូម៉ាវិជស្លាវវូឡូឌីនបានថ្លែងថា រុស្ស៊ីសម្រាប់មិនផ្ទេរឡើយទឹកប្រាក់នេះដោយគាត់ថែមទាំងបានលើកឲ្យដឹងថាសេចក្តីសម្រេចនេះបានទទួលការគ្រប់គ្រងពីលោកស្រីប្រធានព្រឹទ្ធសភាក៏ដូចជាពីលោករដ្ឋមន្ត្រីការបរទេសលោកប្រមុខការទូតរុស្ស៊ីសេរហ្គីឡាវរ៉ូវក្នុងលិខិតជាផ្លូវការផ្ញើជូនលោកជូបយេរីយ៉ាងក្លំអគ្គលេខាធិការក្រមប្រឹក្សាអឺរ៉ុបដែលមានទីស្តីការនៅក្រុងស្ត្រាសប៊ួរប្រទេសបារាំងប្រកាសថា មូស្គូផ្អាកការបង់បច្ច័យខ្លួនទៅក្នុងថាវិការក្រមប្រឹក្សាអឺរ៉ុបសម្រាប់ឆ្នាំ2017ដល់រាប់ណាដែលអនុញ្ញាតគណៈប្រតិភូដំណាងរុស្ស៊ីក្នុងសន្និបាតសភាក្រមប្រឹក្សាអឺរ៉ុបហៅកាត់ថា APCE ដែលបន្តរងការរើសអើងនិងការរឹតបន្តឹងពីឆ្នាំ2014មកក្រោយពីទឹកដីគ្រីមេបានភ្ជាប់មកនឹងរុស្ស៊ីពុំទាន់ស្ដារឲ្យបានពេញលេញឡើងវិញហើយស្ដារនេះគឺដោយគ្មានលក្ខណ្ឌអ្វីណាទេគាត់ពន្យល់បំភ្លឺថាតាំងពីឆ្នា
ដែលចង់រៀបរយសហប្រតិបត្តិការជាមួយរុស្ស៊ីឲ្យបានស្រួលបួលយ៉ាងឆាប់ក្នុងក្របខ័ណ្ឌនៃក្រមប្រឹក្សាអឺរ៉ុបនិងដើម្បីរក្សាទុកហេដ្ឋារចនាសម្ព័ន្ធនៃសហប្រតិបត្តិការទូតទាំងអឺរ៉ុបស្របនឹងធម្មនុញ្ញក្រមប្រឹក្សានេះលោករដ្ឋមន្ត្រីការបរទេសរុស្ស៊ីសង្កត់ធ្ងន់ថាការដកសិទ្ធិគណៈប្រតិភូដំណាងរុស្ស៊ីមិនអោយចូលរួមក្នុងសម័យប្រជុំពេញអង្គនិងក្នុងការងាររបស់អង្គការគូលបែបយ៉ាង ក្នុងការបោះឆ្នោតអនុម័តនៅក្នុងសន្និបាតសភាក្រមប្រឹក្សាអឺរ៉ុបអ្នកការគូពោះរបស់ក្រមប្រឹក្សាអឺរ៉ុបមានរូបអគ្គលេខាធិការអគ្គលេខាធិការរងស្នងការខាងសិទ្ធិមនុស្សបណ្ដាចៅក្រមនៃតុលាការអឺរ៉ុបខាងសិទ្ធិមនុស្សគឺចោទជាសំណួរតើគេទាំងនោះមានលក្ខណៈស្របច្បាប់ឬទេក្នុងបរិបទនៃទំនាក់ទំនងជាមួយរុស្ស៊ីព្រមជាមួយនេះលិខិតប្រំកាសទូតរុស្ស៊ីគូបញ្ជាក់ថាមូស្គូនៅតែបន្តធ្វើការងារក្នុងក្រមប្រឹក្សា
ហើយអំពីនីយប្រទេសអាស៊ីសមាជិកក្រុមប្រឹក្សាអឺរ៉ុបឲ្យបរិច្ចាកការខំប្រឹងប្រែងពំសំចៃឡើយដើម្បីរួមគ្នាពុះពៀជំនះលើវិបត្តិក្នុងសន្និបាតសភាក្រុមប្រឹក្សាអឺរ៉ុបអាប៉េសេអឺចំណែកលោកស្រីប្រធានប្រឹក្សាសភាវ៉ាឡង់ទីណាម៉ាទ្វីអេនកូជាមនុស្សទី3នៅរុស្ស៊ីបន្ទាប់ពីប្រធាននៃធិបតីនិងនាយករដ្ឋមន្ត្រីដោយគាំទ្រដល់ការឈប់ទេវិភាគទីនរបស់មូស្គូទៅក្នុងថាវិការក្រុមប្រឹក្សាអឺរ៉
ក្នុងសន្និបាតសភាក្រុមប្រឹក្សាអឺរ៉ុបដែលដោយប្រើលុយរុស្ស៊ីនាំគ្នាជារុស្ស៊ីប្រព្រឹត្តអំពើបង្កហេតុប្រឆាំងរុស្ស៊ីធ្វើដំណើរតាមប្រទេសផ្លែកៗឃោសនារបស់ពលរដ្ឋរុស្ស៊ី ជាការរំលឹករុស្ស៊ីត្រូវបានទទួលចូលជាសមាជិកទី36នៃក្រុមប្រឹក្សាអឺរ៉ុបគឺការពីថ្ងៃ25ខែកុម្ភៈឆ្នាំ1961លក្ខខណ្ឌមួយដែលប្រទេសសមាជិកត្រូវបំពេញខណ្ឌមិនបានក្នុងឋានៈជាសមាជិកក្រុមប្រឹក្សាអឺរ៉ុបគឺលុបចោលការប្រតិបត្តិទូប្រហារជីវិតចំណែកទូធ្ងន់បំផុតសម្រាប់ទណ្ឌិតនៅក្នុងប្រទេសសមាជិកក្រុមប្រឹក្សាអឺរ៉ុបគឺត្រឹមតែជាប់គុកមួយជីវិតក្រុមប្រឹក្សាអឺរ៉ុប ដែលបានចាប់កំណើតមកក្នុងឆ្នាំ1947គឺក្រោយពីសង្គ្រាមលោកលើកទី2ចប់ទៅបច្ចុប្បន្នមានសាយសិប7រដ្ឋអឺរ៉ុបជាសមាជិកដោយមានទីស្នាក់ការស្ថិតនៅក្រុងស្ត្រាសប៊ុករដ្ឋបារាំងគោលដៅនៃអង្គការអន្តរជាតិរដ្ឋាភិបាលដំបូងគេបង្អស់នេះនៅអឺរ៉ុបគឺធានានូវចំណងកាន់តែជិតស្និទ្ធរវាងរដ្ឋសមាជិកដើម្បីជំរុញដល់ការប្រែទ្វីបអឺរ៉ុបទៅជាលំហប្រជាធិបតេយ្យនិងសន្តិសុខការពារនិងពង្រឹងសិទ្ធិនិងសេរីភាពមនុស្
សន្និបាតសភាក្រុមប្រឹក្សាអឺរ៉ុបមានតំណាងរាស្ត្រសរុបទៅ326នាក់គេជាតំណាងរាស្ត្របញ្ជូនទៅដោយសភាជាតិនៃ47ប្រទេសសមាជិក
ស្របនឹងចំនួនបណ្ដាជនរុស្ស៊ីមានអាសនៈប្រចាំក្នុងអាប៉េសៃអឺគឺចំនួន15អាសនៈស្មើនឹងអាល្លឺម៉ង់បារាំងអ៊ីតាលីអង់គ្លេសទូគីជាការប្រៀបធៀបក្នុងចំណោមរដ្ឋនៅអឺរ៉ុបខាងកើតដែលសព្វថ្ងៃកម្ពុជាមានទំនាក់ទំនងការទូតជាមួយដែរបែបយ៉ាងលីទុយនីមាន4អាសនៈលេតូនីមាន3អាសនៈអេស្តូនីមាន3អាសនៈរូម៉ានីមាន10អាសនៈប៊ុលហ្គារីមាន6អាសនៈ ក្នុងឆ្នាំ2014មុនជាប់ក្នុងតនកម្មរុស្ស៊ីបានផ្ទេរវិភាគទានក្នុងទឹកប្រាក់26.6លានអឺរ៉ូទៅក្នុងថវិការព្រំប្រសាអឺរ៉ុបថវិការនេះមានទឹកប្រាក់សរុបគឺ244នៃថវិការប្រចាំឆ្នាំរបស់ក្រុមប្រសាអឺរ៉ុបកាលពីជំនាន់នោះទេសនាសាព័ត៌មាន តាមថ្ងៃនេះសារព័ត៌មានដែលជាសារសំខាន់សំខាន់អ្វីខ្លះសូមអញ្ជើញលោកអ្នកនាងស្ដាប់វ៉ាន់សុគន្ធាដូចតទៅកាសែតខេមបូឌៀដេលីនៅថ្ងៃនេះបានឲ្យតម្លៃខ្ពស់ទៅលើរឿងបែបវិភាគគឺបទញញឹមនៅក្នុងប្រទេសកម្ពុជាអ្វីៗសុទ្ធតែអាចខ្លែកជាបលល្មើសនយោបាយទាំងអស់កាសែតបានសរសេរអត្ថាធិប្បាយថាមិនថាមេដឹកនាំគណបកប្រឆាំងចោទប្រកាន់រដ្ឋាភិបាលថាជាអ្នកស្ថិតនៅពីក្រោយអំពើឃាតកម្ម សកម្មជនសិទ្ធិការងារគប់ស្បែកជើងសង្រៃទៅលើស្លាកគណបកកណ្ដាលណៃឬក៏សមាជិកនៃក្រុមដែលរដ្ឋាភិបាលហៅថាភេរវករធ្វើសន្និសីទសារព័ត៌មាននោះទេទង្វើទាំងអស់នេះសិតសឹងតែត្រូវបានចោទប្រកាន់ពីបទញុះញង់ក្រុមតុលាការកម្ពុជា កាសែតនេះក៏បានលើកយកករណីដែលអាញាធិបតេយ្យនៅខេត្តតាកែវបានចោទប្រកាន់បេក្ខជនឈរឈ្មោះបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ចំនួន 6 រូបរបស់គណបកសង្គ្រោះជាតិពីបទបរិហាកេជាសាធារណៈនិងបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋមកបញ្ចូលនៅក្នុងសាច់រឿងរបស់ខ្លួននេះផងដែរ ងារមកមើលកាសែតភ្នំពេញប៉ោះវិញដែលសារតែថ្ងៃនេះគឺជាខួប25ឆ្នាំនៃការបង្កើតកាសែតដូច្នេះភ្នំពេញប៉ោះបានរចនាតំព័រមុខរបស់ខ្លួនជាពិសេសសម្រាប់តែអបអសាទរនៃខុំនេះចំណែកឯរឿងសំខាន់សំខាន់ផ្សេងទៀតនោះគឺស្ថិតនៅតំព័រខាងក្នុងជាបន្តបន្ទាប់ សម្រាប់រឿងលំដាប់មកគេរបស់ភ្នំពេញប៉ោះនៅថ្ងៃនេះគឺរឿងព្រះអង្គម្ចាស់ដើម្បីសន្តិភាពដោយបង្ហាញនៅរូបភាពព្រះអង្គម្ចាស់នរោត្តមសិរីវុឌ្ឍពីសញ្ញលឹកកាសែតបានសរសេររៀបរាប់ថាក្នុងនាមជាស្ថាបនិកវិទ្យាស្ថានក្រមប្រសាយុបល់និងជាព្រះអង្គម្ចាស់មួយអង្គរបស់ប្រទេសកម្ពុជាទ្រង់គឺជាអ្នកតស៊ូមតិនិងជាអ្នកការទូតដ៏ឆ្នើមដើម្បីសម្រេចឲ្យបាននូវស្ថិរភាពនៅក្នុងតំបន់ ព្រះអង្គម្ចាស់ដែលកាសែតភ្នំពេញប៉ោះកំពុងតែនិយាយអំពីនេះគឺទ្រង់នរោត្តមសិរីវុឌ្ឍកាសែតរដ្ឋសម័យកម្ពុជានៅថ្ងៃនេះបានចាប់អារម្មណ៍រឿងរ៉ាវនេះទេតែបានឲ្យតម្លៃទៅលើរឿងការធ្វើវិសោធនកម្មឡើងវិញនៅច្បាប់ស្តីពីគណបកនយោបាយកាសែតនេះបានដាក់ចំណងជើងថាគណបកសង្គ្រោះជាតិនឹងដករូបលោកសំរងស៊ីចេញពីស្លាកគណបកខ្លួនដើម្បីកុំឲ្យត្រូវប៉ះកម្មភាពគណបកនយោបាយឬក៏ត្រូវគេរំលាយ តាមរយៈវេបសាយរបស់ខ្លួនរដ្ឋសមីកម្ពុជាបានរាយការណ៍ថាលោកអេងឆៃអ៊ីងដែលជាអនុប្រធានគណៈបកសង្គ្រោះជាតិនៅថ្ងៃទី6ខែកក្កដាឆ្នាំ2017បានប្រកាសថាគណៈបកសង្គ្រោះជាតិនឹងដករូបលោកសំរងស៊ីចេញពីស្លាកគណៈបករបស់ខ្លួនបន្ទាប់ពីច្បាប់ស្តីពីវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយចូលជាធរមានុរដ្ឋសមីកម្ពុជាក៏បានបញ្ជាក់ដែរថាបន្ទាប់ពីបើកកិច្ចប្រជុំគណៈកម្មាធិការចន្ទ្រៃនៃរដ្ឋសភានៅព្រ
កិច្ចប្រជុំពេញអង្គនៅថ្ងៃទី10ខែកក្កដាឆ្នាំ2017ខាងមុខនេះរឿងរ៉ាវទាក់ទងទៅនឹងការកែច្បាប់គណបកនយោបាយនេះសម្រាប់កាសែត Cambodia Daily វិញកាសែតនេះបានចាប់អារម្មណ៍ថាច្បាប់គណបកនយោបាយនឹងផ្ដាច់ទំនាក់ទំនងលោកសំរងស៊ីពីគណបកសង្គ្រោះជាតិរីឯកាសែតភ្នំពេញប៉ុឯណោះវិញបានចាប់សរសេរស្រដៀងគ្នាថាការកែច្បាប់ជាថ្មីទៀតបានកំចាត់លោកសំរងស៊ីចេញពីនយោបាយកាសែតនេះបានរាយការណ៍ថារូបលោកសំរងស៊ីអតីតប្រធានគណបកប្រឆាំងនឹងត្រូវយកចេញពីស្លាកគណបកសង្គ្រោះជាតិបន្ទាប់ពីច្បាប់ស្តីពីគណបកនយោបាយដែលស្នើឡើងដោយលោកនាយរដ្ឋមន្ត្រីហ៊ុនសែនក្នុងគោលបំណងកំចាត់លោកសំរងស៊ីចេញពីឆាននយោបាយនឹងត្រូវធ្វើវិសោធនកម្មដោយរដ្ឋសភាឯកបកនៅសប្តាហ៍ក្រោយយើងបន្តមើលកាសែតភ្នំពេញប៉ុស្តិ៍ដដែលគឺកាសែតនេះក៏បានចាប់អារម្មណ៍ឬតតងទៅនឹងក្រុមគ្រួសារសពលោកបណ្ឌិតកំរីដែរដោយដាក់ចំណងជើងធំធំនៅលើទំព័រទី3របស់ខ្លួនថាភរិយានិងកូនលោកកំរីបានសិទ្ធទៅរស់នៅអូស្ត្រាលី
បាទតាមព្រំពេញប៉ុស្តិ៍នៅសល់តែ3ថ្ងៃទៀតប៉ុណ្ណោះគឺដល់ថ្ងៃគម្រប់ខួបមួយឆ្នាំដែលក្មេងកំព្រឹងបានបាញ់សម្លាប់លោកកាមរៃទាំងកណ្ដាលថ្ងៃនៅកណ្ដាលទីក្រុងភ្នំពេញខណៈដែលមានការបញ្ជាក់ថាភារយានិងកូនកូនទាំងប្រាំនាក់របស់អ្នកវិភាគល្បីឈ្មោះរូនេះបានទទួលសិទ្ធិត្រកូនខណ្ឌនយោបាយនៅប្រទេសអូស្ត្រាលីហើយតែនៅកំពុងរង់ចាំទិដ្ឋាការ ចេញពីកាសែតភ្នំពេញប៉ុស្តិ៍យើងងាកមកមើលសារព័ត៌មានអនឡាញដ៏ល្បីល្បាញដែលស្និទ្ធនឹងរដ្ឋាភិបាលកម្ពុជា Fresh News វិញម្ដងគឺវេបសាយព័ត៌មាននេះបានចាប់អារម្មណ៍លើរឿងក្រសួងកាងារដាក់យុទ្ធនាការ១ថ្ងៃផ្ដល់លិខិតឆ្លងដែនជូនពលករនៅថៃ១៦បើនាក់និងធ្វើលិខិតជូនអ្នកបន្តមានលិខិតឆ្លងដែនធ្វើមួយថ្ងៃបានតម្លៃជាង៦៨ដុល្លារអាមេរិក Fresh News បានសរសេរថាលោកអិតសំហេងរដ្ឋមន្ត្រីក្រសួងកាងារនិងបណ្ដុំបណ្ដាលវិជ្ជាជីវៈកម្ពុជាបានថ្លែងថាកម្ពុជានឹងបើកយុទ្ធនាការមួយថ្ងៃដើម្បីផ្ដល់លិខិតឆ្លងដែនដែលសេសសល់១៦ម៉ឺនជូនទៅពលករខ្មែរកំពុងធ្វើការនៅក្នុងប្រទេសថៃព្រមទាំងធ្វើលិខិតឆ្លងដែនជូនពលករដែលមិនទាន់មានលិខិតដែរហើយការធ្វើនេះចំណាយពេលត្រឹមតែ១ថ្ងៃជាមួយនឹងតម្លៃ២៣៥០បាតឬស្មើនឹងជាង៦៨ដុល្លារបាទតាម Fresh News ការបញ្ជាក់របស់លោកអិតសំហេងនេះបានធ្វើឡើងនៅជួបថ្ងៃទី៦ខែកក្កដាបន្ទាប់ពីរូបលោកបានត្រឡប់មកពីប្រទេសថៃដើម្បីជួបជជែកពិភាក្សាការងារជាមួយនឹងរដ្ឋមន្ត្រីក្រសួងការងារថៃឬពលករខ្មែរដែលកំពុងបម្រើការងារនៅក្នុងប្រទេសថៃ បុរដ្ឋនៅភូមិត្រពាំងកក់ឃុំអូស្វាយស្រុកកំពង់សៀមខេត្តកំពង់ចាមចំនួនជាង60គ្រួសារអះអាងថាពួកគេមានជីវភាពធូរធារជាងមុនក្រោយពីទទួលការបណ្ដុះបណ្ដាលពីអង្គការក្តីសង្ឃឹមពិភពលោកអន្តរជាតិអំពីរបៀបដាំផ្សិតបុរដ្ឋនៅកំពង់សៀមរៀបរាប់ថាមុខរបរដាំផ្សិតនេះធ្វើឲ្យពួកគេលែងតែកាប់ព្រៃបរបាញ់សត្វនិងចំណាកស្រុកដោយខុសច្បាប់ទៅធ្វើការនៅប្រទេសជិតខាងទៀតហើយសូមស្ដាប់បទយកការបស់សពិសី ពីរំខេតកំពង់ចាមឈ្មោះទៅស្រុកកំពង់សៀមជាពិសេសអ្នកភូមិត្រពាំងកក់បាននាំគ្នាងាកមកដាំផ្សិតជារោងជារោងនៅតាមផ្ទះរបស់ខ្លួនដើម្បីផ្គត់ផ្គង់ជីវភាពរស់នៅប្រចាំថ្ងៃចំនួនឲ្យការធ្វើស្រែចម្ការខ្ញុំចាប់ដើមបដោផ្សិតហ្នឹងគឺ៣ឆ្នាំហើយតាំងពីឆ្នាំ២០១៤ហើយទៅពេល២មុនមកដល់ខ្ញុំមកដាំផ្សិតហ្នឹងគឺគ្រួសារខ្ញុំគឺពិបាកចាវាយវាយហើយនៅជាមួយដីម៉ែទៀតអត់មានដីនៅទេតែ អង្គការគាត់ចង់មកនៅក្នុងភូមិមកវិវត្តភូមិនោះគឺគាត់ណែនាំឲ្យខ្ញុំហ្នឹងគឺក៏ដោះផ្សិតចាំដាំផ្សិតហ្នឹងណាចាដល់ពេលដាំដំបូងសាកអីសាកដំបូងសាកមួយរោងទូចៗអត់ហ៊ានដាក់ច្រើនទេខ្លាចថាអីចឹងណាចាដល់ពេលទៅដាក់ទៅវាបានផលទេខ្ញុំបកកាត់រោងច្រើននេះគឺជាការលើកឡើងរបស់លោកស្រីហ៊ុនចាន់នេះជាកសិករគំរូដាំផ្សិតនៅភូមិត្រពាំងកក់គំរូដែលសារតែគ្រួសាររបស់លោកស្រីចាន់នេះលក់ផ្សិតបានច្រើនជាងគេនៅ
rượp rộp thế. Đám sân cứ phải chia bay chứ nắm, tao mới chứ nắm cái quần ở bốn, khai bay chẳng, khai bay nó không hiền thôi mà. Thằng ca quạt lực hơi, cả nó ở ca quạt trông nó cứ chui nhẹ này, phở bậy của bà, cây khói chẳng chà, ở ca nó quạt chui trông máu. Tặng lần tụi bóng cứ quạt cạp cạch cồng, trồng xóm như bùa mô nhẹ này, phở bạc ở chết chết khỉ, chẳng như bạc cạch cồng xóm lùi. Nông mà tết mà phô ăn chà đàn xóm tớ, nông cồng tớ đá xa đá ta. Vì nhà này khoa khát khăn, ai đổ. Xây lùi nó không cồng lắm, nằm bây từ thì thật để tỉnh co rồi coi mưa chừng người em xin phía chui nghe từ bên mọc đâu mà này anh chán chà bởi dân bán mấy những bon cho con mình mèo như dây bánh đá căn đại cô là dụng ra mỗi năm đại tập trên pi sala riến lột xây chân đi đẹp đẹp được tặng một lì đi thà bạc mình một loại bò đầm sợi nỉ tế lột xây mình ai gấp trên pi phiệp rầy cỏ lùm bạ lùm bắn rọc khoa bật khoa lưng nghĩa nhiều lời chà ở nhom nhom tinh đây bán pi phong chà tinh đây nó cứ đây đây sợi đây phong kia thằng à chà chà đây nhom phơi tia bán phơi tia mòn chà tiền nơi nóng chết luôn sắt nhưng nơi nóng lấy chui nồi này chả mấy đứa lên sơn hay ở cửa xe bảo bóng phật từ xưa chỉ nắng ngày nè cặp chơ cặp thấy tớ ban luôn chúng tôi mau vinh chanh khốn chanh chư chúng tôi tự phải lướt cái thang thị trấn tôi khốn mau vinh khốn chanh chứ cả lối cặp thấy nắng mưa thì chỉ ngứa nắng khẩu ăn phong phò bẹ vãi dân tây chụp cả sĩ cọp xin thiệt đã chết bê tùm nê bị càng như sai chấm ca một đám sệt lục xây lôn sa vát chỉ đã sọc cầm phong xiêm đá ban điệp rập thè chấm lột ban bị cả đám sệt lụa chỉ riêng rò khé lục xây từ tụ ban chết bị liền riêng bị cả đám sệt chấm nôn bị rồng nhóm mua lôn sa vát nơi hôm ô xoài. Trọc con xìm, khách con chàm. Nhân thơ bàn
ជាមួយនឹងក្រសួងសុខាភិបាលនិងក្រសួងសុខាធិការធ្វើសត្វបានស្រួលជាងគ្រឹះស្រែព្រោះមួយឆ្នាំយើងប្រមូលផលបានទីដងអញ្ចឹងអូមួយខែអញ្ចឹងយើងចាយស្រួលជាមួយស្រែមួយឆ្នាំម្ដងហើយណាលោកស្រីលួយសវ៉ាត់អះអាងថាការដាំផ្សិតឲ្យលោកស្រីទទួលបានប្រាក់ចំណូលច្រើនជាងបើធៀបនឹងការធ្វើស្រែចម្ការអញ្ចឹងចំណូលឲ្យគោយើងចំណូលចូលយើងមិនបាច់ចាំគិតថាយើងចំណាយបាទអស់ចាំមួយខែយើងបានប្រហែល2លានដែរបងប្អូនថាយើងចំណាយទៅវ
มันคอกเนี้ยปีกสิกรเซนติดในขนมพุ่มตระแปงเกาะไหนลูกเองอันทารยาไปจีนปีชั้นนี้ลูกตัวตัวบันพอลจำเนินจีจานตามระยะการบันดาลระบองแกเพิ่มเพิ่มเสร็จหนึ่งทัวร์แสดงอันนี้มันดีลำบากอีกครั้งไปที่ก่อนนะพอดปีไปไงยังได้ยังพอดปีไปไงยังเต๋อยัง ก็ดอลสัตว์นั้นดอลจำนายจำนายอ๋อทางชาติมาหนึ่งเต๋ออาจจำนายมาหกสัมมาเรนในจังได้ขนมกับเนี่ยเปิดหลักหายนะพอจบไปยืนได้ไอ้หัวเต๋อยืนไอ้หัวกลางยืนกลางยืนหัวใส่มันจุดเตียงมันบ่ยมโดยที่ลูกคู่ทางกลางได้ถึงคำรู้อันตรายนั้นกอดเมาเตียงยมนั้นกอดซูนอมไปยมเมียนกลางยืนไอ้กลางหัวใช่ยังตอนยมทัวร์เดทแรงยมกลางเตียงยังกอดไอ้ไอ้เมียนกอบเกียร์จีบหมุกสัตว์ยังกอดไอ้จับรอมหรือสัตว์มุมมุมมุมกลางยืน โลกเองแอนกับบานดีปรับคลาคลาปีไปใจกระเตดดำซึ่งตามไปใจกระเตดไหมได้จำนายทวีการติดปีมวยยังโยยวังดักจำตับปียกปะโฮเช้ายังไงถึงไงอยากไปตั้งโดนเรียกเปรมมาตั้งยังไอโยยวังมุ้งดักเลยเสนอจะได้ก็ยังจะน่ะทำตับปียกบ่ยังอัดเพลย์บอลจะได้ที่พอจะได้ทำตับปียกนั้นปะโฮเช้าแล้วยังมั่งอัดเลยกับตุเดินสายแต่น่ะปียกนั้นไอลางเรือหงดักยึดยังโยยวังดักเข้มยังโยอาหารดักไปเหลือ เยอะมาอย่างหายโจลลมล้างอย่างไอโยเมรวยโรยยศมันไปไงอย่างไอใส่เวียใส่ลางมั้งไอใส่เวียเต๋ออยากเปลี่ยนไปไงไปเจงขวามันยังไอมาชอลมุกหอยอยากเปลี่ยนไปบนไงมันไปตามระยะการปราบปราบใจกันนี้กสิกก็ไอโปรโมทพอลบานจำนวนใบแวะขนมวยแข่งมาแวะจุงการได้มารอยไพ่มารอยซามยังได้เบียดเตียงจุงการได้จำหอยยังได้จุงการได้ลอยล้างดอนหอยห้ายังได้จุงการมาบอกการเสถียรการเสถียรเอาไปผัวการ กลายเป็นกบฏกลายได้มาอย่างเวียดทำเวียดเพย์โพลเจ้าการเสถียรนะมาชีเพียบยังเมียงปีมุนเดงสาวยาลังยังอาชีเพียบยังไอลามันยังทูเทียนติดตัวได้มาเชียร์ตัวเต้โปรดดัดดำเสร็จในขนมพุ่มตระแปงก็มันจะบัดเงือปีโปรล้มดำใบหยกตะลุ่นเนื้อแสหรือตีกลมผมปัญญุตีมีในแถวองค์การกระไดสังคมปีพบโลกอันตรายเชียร์นั่งมอกตัวเต็งดอกขนมมวยกิโลกรัมมวยเมินปีปอนเดียล จุ่มนายไอ้ลูกใส่เตี๋ยเสียดได้เติบแต่ดำสุดบานมวยชนะบนน้อบานมีประสาทได้แทนครูซาดบอลลูกใส่นั่งเหมือนแทมลูกดำสุดมวยเตี๋ยรูลูกใส่เมื่อเคยแทมหมกระบอลใส่จมแก้มมันเสื้อแต่ตัวบอลพอดูดำสุดลอยจุ่มจนมาชั่งนั่งจ้าจุ่มจะดำเนี่ยครูกดมาสดใสเนี่ยจ้ากูบอกใส่จมแก้มจ้าเพื่อไปใส่บานบานพอมาจ่ายสุดนั่งบานช่วยดำตาบานทูเทียจ้าตบบานเนื้อปีใบแหวนนั่งบาน ทูมารวมจ้างใครมาใครบ้านปีดงแต่จำเราปรังจำนั่งดูเบี้ยจำนายจ้าอาเธอจำนายยังร้านติดด้วยบ้านมาทูเทียฝันบ้านจำมุนจังจองดำมารวมติดได้แต่ต่อบ้านตรงสักยังแน่ก็ได้กสิกรสิ่งที่กุลุกโยวันบ้านตัวอินไอเดทแฮกระดำสุดเมนเทนเตอร์ตระกายกจะตกดักปุ๊บนึ่งหอดในกระดาษแบบที่ การทุ่งสายจงการก็บรรทายการดำซึกคือประชีพรสจำนายติดจริงยมปีดาวม้อยมคือเสียจงการนะครับเป็นอะไรที่ยมเลยจะกบมุนโบเสียจงการด้านแต่ยมบานการรูโบที่เจี๊ยสัตว์มุกแทนเตียดบาดยังทู่จึงมุนมวยกำรัดดิทายยังดิทาปีดาวม้อยยังกำรัดดิทาการเงียกะ
លោកនេះសាវិជ្ជបរិញ្ញាបត្រជាតិជាទីមេត្រីចាប់ហើយកម្មវិធីព័ត៌មានរបស់យើងនៅព្រឹកនេះខ្ញុំសូមអរគុណចំពោះភារកិច្ចភាពរបស់លោកអ្នកដែលតែងតែបានតាមដានសកម្មភាពព័ត៌មានរបស់យើងតាំងពីដើមរហូតដល់ចប់នៅពេលនេះនាងខ្ញុំអមរាជនានិងសាករីសូមអរគុណសូមគោរពលា